ដោះដុំសាច់ដុំពក់ដោយការខាត់ណាកើតជំងឺសេមាន់ហ្វេមីនេះល្អពិតពិតលេខ1លោកគ្រូព្រោះអីខ្ញុំកើតផ្ទាល់ជាដាច់ពិតប្រកបមែនលោកគ្រូខ្ញុំហួសអៀងបុលតែសប្ថ្ងៃខ្ញុំនៅភូមិហ្វាវច្រកទាំងខេត្តតាកែវ តើបងមានជាអាការៈរោគសញ្ញាដូចម្តេច អាការៈដោះដុំពក់ដុំសាច់កើតជំងឺសេមាន់លោកគ្រូដោះនឹងរន់គូតើឡើងវិញរោគសញ្ញារិចកាន់តែធំជីទឹកកាហាយទៀតនោះលោកគ្រូកាហាយដុំសាច់ហ្នឹងដោះសាច់ឡើងពក់សាច់ប្រហែលមេជើងពិបាកធ្វើដំណើរពិបាកបាត់ជើងនឹងខ្លួនដីមលក់ដើរតាណាមណាអីហូបក៏មិនបានរាប់វិធីព្យាបាលដែរតែព្យាបាលគ្រាន់តែលេបទៅគ្រាន់តែធូរធូរយ៉ាងទៅក៏មិនបាត់លេបតែរយៈពេល5ថ្ងៃលោកគ្រូរោគយើងនឹងវាក្រៀមតិចតិចម្ដងតិចម្ដងតិចរហូតដល់យើងព្យាយាមលេបរហូតចឹងទៅក៏បានជាដាច់ដល់រាល់ថ្ងៃលោកគ្រូ ហ្នឹងបាត់យ៉ាងម៉េចដែរឥឡូវបាត់អស់ហ្មងឬក៏វានៅតិចតួចដែរ បាត់អស់100%លោកគ្រូដូចដើមចឹងដូចឲ្យយើងអត់កើតចឹង អូ100%តែម្ដង បាទខ្ញុំសូមប្រាំផ្ញើដល់បងប្អូនដែលបានកើតរោគដោះដុំសាច់ដុំពក់ដោយការខាត់ណាកើតជំងឺសេមាន់ហ្វេមីនេះល្អពិតពិតលេខ1លោកគ្រូព្រោះអីខ្ញុំកើតផ្ទាល់ជាដាច់ពិតប្រកបមែនលោកគ្រូ ដុតហើយដុតប្រហែលជាកន្លះខែក៏វាដុះមកវិញចាហើយថ្នាំខ្មែរក៏ហូបទៅក៏អត់បាត់ដល់ទៅពេលបានសាកជាមួយនឹងថ្នាំអ្នកគ្រូទៅក៏វាលែងលមាស់លែងធំក្លិនលែងអីទាំងអស់ហើយអាដុំសាច់ដែលខ្ញុំដុះហ្នឹងក៏វារៀបទៅតាមនឹងស្មើស្អាតបងអ្នកគ្រូ ចាបងចា ចា មុនពេលបងទទួលទានជាមួយ Fimi ហ្នឹងតើបងមានបញ្ហាអ្វីខ្លះដែរបង និយាយទៅខ្ញុំដុះដុំសាច់ហើយនឹងធ្លាក់សលមាស់អ្នកគ្រូនិយាយទៅវាធ្លាក់របៀបវាស្អិតណាស់អ្នកគ្រូដុំតណូស្អិតហ្មងនឹងស្អិតដូចកស៊ូយ៉ាងវាលមាស់ខ្លាំងនៅទ្វារមាសយើងហ្នឹងហើយដុំសាច់ហ្នឹងដុះវារបៀបដូចការខាត់ណាហើយនឹងកពឹសក្រូចចឹងណាអ្នកគ្រូ អូនេះគេហៅថាប្រភេទជំងឺសេមាន់ណា ចា បង ហើយខ្ញុំក៏ធ្លាប់ជាបាលពីមុនមកដែរតែអត់ជាទេ បងព្យាបាលបែបណាដែរ ដុតអ្នកគ្រូដុតហើយដុតប្រហែលជាកន្លះខែក៏វាដុះមកវិញចាហើយថ្នាំខ្មែរក៏ហូបទៅក៏អត់បាត់ដល់ទៅពេលបានសាកជាមួយនឹងថ្នាំអ្នកគ្រូទៅក៏វាលែងលមាស់លែងធំក្លិនលែងអីទាំងអស់ហើយអាដុំសាច់ដែលខ្ញុំដុះហ្នឹងក៏វារៀបទៅតាមនឹងស្មើស្អាតបងអ្នកគ្រូ ចាបងចា ហូបទៅផ្លាយតាំងមកប្រទេសលបងហ៎អ្នកគ្រូ អូ ដល់ពេលចូល មកប្រទេស ប្រទេសទី2ក៏សាច់ហ្នឹងដុះរៀបអស់យ៉ាងទៅ ចុះបងម្ដងថ្ងៃនេះបងជាបាត់រោគសញ្ញានឹង100%ហើយឬក៏យ៉ាងណា និយាយទៅខ្ញុំលេបថ្នាំហ្នឹងមកដល់ពេលខ្ញុំឈប់លេបឡើយខ្ញុំឈប់លេបហើយខ្ញុំតែសាច់ហ្នឹងវាអត់មានដុះចេញមកវិញទេអ្នកគ្រូស្អាតធម្មតាហ្មងបើសិនជាបងប្អូនមានជំងឺដូចខ្ញុំអាចសាកជាមួយនឹងថ្នាំអ្នកគ្រូបានព្រោះឯងខ្ញុំប្រើខ្លួនឯងផ្ទាល់ហើយជាដាច់ផ្ទាល់ ខ្លួនណាតើតើនឹងបញ្ហាជំងឺសេកមាន់ដោះសាច់មកកញ្ចុំកញ្ចុំដូចការខាត់ណាដូចរឹសដូចគ្រាប់មានបញ្ហាជំងឺប្រមេះមានការហូរខ្ទុះនោមមកអួលនោមមកចុកនោមមកឈឺអញ្ចឹងបញ្ហាទាំងនេះបងប្អូនធ្លាប់សាកផលិតផលច្រើនមែនទែនប៉ុន្តែមិនទទួលបានលទ្ធផលចាំបងប្អូនកុំភ្លេចជាមួយនឹងផលិតផល Fimi Fimi នេះគឺមានសន្ទុះនៃការគ្រប់គ្រងពីអតិថិជនដោយសារតែគុណភាពប្រើទៅឃើញផលប្រើទៅបានជាពិតទើបគាត់មានការគ្រប់គ្រងហើយប្រើតៗគ្នាតែម្ដងចឹងបើសិនជាបងបងស្ត្រីឬក៏បងបងប្រុសដែលគាត់ចង់បាត់ចង់ជាបងប្អូនអាចឆាតទៅ page ឬក៏ add តាម Telegram ធ្វើការប្រឹក្សាឲ្យច្បាស់មុននឹងប្រើប្រាស់ផងដែរអរគុណច្រើន។